គិនឡុងយូមុកហើយដូនចាស់ម្នាក់ចេញដំណើរទៅសួរសុខទុក្ខកូនស្រីគាត់ដែលមានប្តីទៅនៅស្រុកឆ្ងាយគាត់ដើរកាត់ព្រៃក្រាស់ពីមួយទៅមួយក៏ជួបនឹងកញ្ជ្រងមួយយាយចាស់អញអត់ AC ដប់ថ្ងៃហើយយាយឯងមិនអាចទៅទៀតឆ្ងាយពីនេះបានទេព្រោះអញនឹងស៊ីយាយឯងអស់នៅនេះហើយកញ្ជ្រងនិយាយដូនចាស់ឆ្លើយតបថាសូមអត់ទ្រាំសិនចាំសំឡាញ់អាយ ខ្ញុំសូមទៅសួរសុខទុក្ខកូនស្រីខ្ញុំតែមួយខែទៀតខ្ញុំនឹងត្រឡប់មកតាមផ្លូវនេះវិញដូចនេះសូមចាយឲ្យខ្ញុំទៅសិនចុះឥឡូវនេះខ្ញុំនៅស្គមប៉ុណ្ណេះដល់ពេលនោះខ្ញុំនឹងថត់ហើយចើឯងអាចស៊ីខ្ញុំបានតាមចិត្តប្រាថ្នាកញ្ជ្រងនៅក្នុងចិត្តថាមនុស្សស្រីថត់ជាអាហារឆ្ងាញ់ជាងមនុស្សស្គមដូចនេះវាក៏ឲ្យដូនចាស់នោះបន្តដំណើរទៅគាត់ក៏ស្រួលដំណើរដោយអ្នកសង្ឃឹមថាគ្មានសត្វអ្វីមករារាំងគាត់ទៀតទេគាត់ដើរមិនទាន់បានឆ្ងាយប៉ុន្មានផងស្រាប់តែស្ដេចព្រៃដល់សាហាវគឺក្លាធំចិញ្ចឹមមកហើយក្រហមថា យាយចាអាញ់អត់ចំណៃចំនួន20ថ្ងៃហើយយាយឯងនឹងត្រូវជាចំណៃអាញ់ភៀវនីឲ្យហើយទៅអោះលោកអាយសុំលែងឲ្យខ្ញុំទៅផងលោកអាចស៊ីខ្ញុំបាននៅពេលខ្ញុំត្រឡប់មកពីសួរសុកទុកកូនស្រីខ្ញុំវិញដល់ពេលនោះខ្ញុំនឹងថត់ឲ្យមានអាចារ្យរស្ឆ្ងាញ់មិនមែនស្គុំកំប្រឹងឲ្យស្វិតដូចឥឡូវនេះទេโดนចាស់និយាយឬដូចនោះខ្លាក៏បើកផ្លូវឲ្យទៅមិនយូរប៉ុន្មាន ស yes, ្ដេចស្វាមួយអន្លើដោយបរិវេណឈរៀងផ្លូវគាត់ដើម្បីបំផនភ្នែកស្ដេចស្វាទៅទួគាត់យ៉ាងគួសមដោយជូនផ្កាដកក្រអូបមួយបាច់ទៅគាត់បន្ទាប់មកវាពោទាំងញឹមថាយាយបានអញ្ជើញមកតាំងពីល្អខ្ញុំមានសេចក្តីរីករាយនឹងស៊ីយាយឯងដូនចាស់ទៅថាលោកម្ចាស់ស្វាអើយសូមលោកអត់ទ្រាំបន្តិចសិនខ្ញុំកំពុងតែធ្វើដំណើរទៅសួរសុខទុក្ខកូនស្រីខ្ញុំដូចនេះសូមលោកលែងឲ្យខ្ញុំទៅផង ឥឡូវនេះខ្ញុំស្គមណាស់ប៉ុន្តែក្នុងរវាងមួយខែទៀតខ្ញុំនឹងមានសេចក្តឍថតហើយពេលនោះលោកម្ចាស់អាចស៊ីខ្ញុំបានតាមចិត្តប្រាថ្នាប៉ុន្តែស្ដេចស្វားមិនមែនជាសក្ត្ងាយបោកបានដូចជាកញ្ជ្រងនឹងក្លាទេតាមបញ្ជីរបស់ស្ដេចវីស្វားមួយហ្វុងមកឡំពាត់ដូចចាស់ដែលស្រ័យជេចចាចផងកូនស្វားទូចមួយហ៊ានឡើងលើស្មាហើយលូតទំលើក្បាលគាត់ទៀតគាត់អងវោពួកស្វားឲ្យបើកផ្លូវឲគាត់ទៅ ពេលស្ដេចស្វាននិយាយថាខ្ញុំមិនជឿថាយាយឯងពិតជាត្រឡប់មកតាមផ្លូវនេះវិញទេលកឹកណាយាយឯងមិនស្បោះនៅចំពោះភាក់ព្រះពុតនោះដូនចាស់ក៏ស្បោះហើយគាត់ក៏បានត្រូវអនុញ្ញាតឲ្យបន្តដំណើរទៅទៀតយូក្រ ாய் មកគាត់មកដល់ផ្ទះកូនស្រីហើយរស់នៅទីនោះយ៉ាងសុកសាន្តបណ្ដាលពេលវេលាគំឡងទៅយ៉ាងលឿនហើយមួយខែក៏បានគំឡងផុតទៅយ៉ាងឆាប់ណាស់ដែរពេលនោះគាត់នឹកដល់ពាក្យសន្យារបស់គាត់ជាមួយនឹងសត្វទាំងឡាយ ហើយក៏ប្រាប់រឿងទាំងអស់នេះដល់កូនស្រីគាត់ម្ដាយនិងកូនរួមគំនិតគ្នាហើយធ្វើគម្រងកាមួយកូនស្រីទៅយកផ្លែឃ្លោកធំ២មកឃ្លោក១ឈ្មោះលង្ការដែលមានរឿងដូច១០ហើយមួយទៀតឈ្មោះចិនដាដែលមានរឿងដូចពស់កូនស្រីដាក់ដូនចាស់ក្នុងឃ្លោកលង្ការហើយឲ្យឃ្លោកចិនដានាំផ្លូវចេញទៅដូចនេះ លោកទាំងពីរធ្វើដំណើរចូលទៅក្នុងព្រៃសម្ដៅទៅកន្លែងដែលស្វាខ្លានិងកញ្ជ្រោងកំពុតតែរងចាំដូនចាស់ដោយស្រိတ်ក្លៀនមកដល់ផ្លូវប umbai ស្វាប្រជុំគ្នាយ៉ាងកកកុញពីធម្មតារំពេចនោះពួកស្វាលឺសូសម្លេងចំណ្លាយគំយ៉ាងហើយឃើញក្លោកចិនដាដើរមកចិត្តដោយមានក្លោកលង្ការតាមពីក្រោយបើផ្លូវឲ្យយើងក្លោកចិនដាស្រိတ်លោឡាងតាពួកអ្នកឯងរង់គ្នាចង់យ៉ាងម៉េចបានជាមករាំងផ្លូវយើងយ៉ាងនេះ បដិស្ដិស្វាស្រដីយ៉ាងគួសម្ដោយថយក្រោយមួយជំហានពួកយើងកំពុងចាំដូនចាស់ម្នាក់ដែលសន្យាប្រកោលខ្លួនធ្វើជាចំណីពេលល្ងាចរបស់យើងតើអ្នកបានឃើញគាត់នៅតាមផ្លូវដែរឬទេតើយើងមានកិច្ចຕົងអ្វីនឹងដូនចាស់របស់ពួកឯងខ្លោកចិនដាប់យ៉ាងក្រអឺតជិះចេញពីផ្លូវយើងរូបខ្លោកចិនដានិងលោកការបន្តដំណើរទៅមុខទៀតប endix ក្រោយមកខ្លោកទាំងពីរមកដល់កន្លែងដែលក្លាកំពុងរង់ចាំក្លាបានសម្ចិត្តថាមិនស្ដាប់សម្ដីមួយម៉ាត់របស់យាយចាស់នេះទៀតឡើយ ហើយប្រងព្រឹត្តខ្លួននឹងលោតទៅកាច់កុកនឹងហែកគៀត C1 រំពេចដំបងសូសំឡេងមួយបានលွမ်းនៅពីចងាយបន្ទប់មកខ្លាក៏ឃើញឃ្លោកចិនដាមៀមករវៀដោយមានឃ្លោកលំការតាមពីក្រោយផងបើផ្លើឲ្យយើងឃ្លោកចិនដាស្រែកឡើងខ្លាស្រលាំងកាំងគិតអវ័យម ੰਜ ូលក៏ជិះផ្លើរួចភ្លៀមនោះវានិកឃើញក៏ទៅឡើងថាអូតាអ្នកបានឃើញយាយចាស់ដែលបានសន្យាប្រកល់ខ្លួនធ្វើជាជំនីពេលលងីករបស់ខ្ញុំទេតើយើងមានតេកតង់អវ័យនឹងដូនចាស់ពួកឯងឃ្លោកចិនដានិយាយតបជិះចែងផ្ល คลอกจិនดาនិងคลอกលំការក៏ធ្វើដំណើរហុះទៅពេលនោះកញ្ជ្រោងបានលើសោយាងចំណែកដាររមៀលកាត់ប្រៃវាមានការសង្ស័យណាស់វាក៏យកដុំថ្មស្រួចមកដាក់កណ្ដាលផ្លូវរួចវាទៅពួនចាំលបមើលពីក្រោយឈើមួយដើមបន្តិចមកคลอกจិនดาនិងលំការមៀលមកដល់ទីនោះយ៉ាងលឿនទៅចាស់អស់សម្ណ័យខ្លួនឯងនឹងដំណើរទៅពេញប្រសពដោយคลอกទាំងពីរបានបំផន់ភ្នែកពួកសត្វស្វានិងខ្លាក្រាក់คลอกលំការຕົန့်កិច្ចនឹងដុំថ្មស្រួចឲ្យបែករះពីលើដល់ក្រោមក្រវត្តដូនចាស់ចេញមកលើផ្លូវ ពេនុស្វានឹងក្លាបានយល់ក៏ល្បិចដែលគេបោកវាហើយដេញតាមមុខដែរចំពេដែលកញ្ជ្រងរៀបចំស៊ីដូនចាស់តែម្នាក់ឯងសិតអាយទៀតនោះក៏រត់មុខដល់ដែរដូនចាស់ដឹងថាពេនេះគាត់រត់កិច្ចមិនរួចពីក្រញាំសັດទាំងនេះទេតែគាត់មិនទាន់អស់សង្ឃឹមឡើយគាត់សុខចិត្តឲ្យសັດទាំងនោះស៊ីគាត់បណ្ដោយគាត់ស្រដីថាបើយកល្អអង្គខ្លួនខ្ញុំសិនធ្វើយ៉ាងនេះទើបមានរសជាតិឆ្ងាញ់លើដូចនោះពួកសັດនាំគ្នាបង្កើតភ្លើងអង្គាត់អស់ត្រូវខ្ល้ายជាផេសិនមុនពេដាក់ខ្ញុំអង ហើយខ្ញុំនឹងឆ្អិនមួយរំពេចដូនចាស់និយាយដោយសង្ឃឹមថានឹងអាចពន្យាពេលឲ្យបានយូរបន្តិចទីបំផុតពេលអស់ខ្លាយជាផេះហើយដូនចាស់យកឈ្មោះមួយដុំមកដាក់កណ្ដាលភ្នូភ្លើងរួចក៏អង្គុយពីលើដោយគិតថាចំណីរបស់ខ្លួនមុខជាបានឆ្អិនក្នុងពេលឆាប់នោះសត្វទាំងអស់ក៏បិទភ្នែកហើយសុតធွာតាមទំនៀមទំលាប់ភ្លាមនោះដូនចាស់កាប់ផេះមួយដៃរួចបាច់ចมុកសត្វទាំងនោះធ្វើឲ្យពួកវាមើលអវ័យមិនឃើញគាត់ក៏រត់ចេញពីក្នុងព្រៃហើយបានរួចខ្លួនមុនពេលពួកវាអាចបើកភ្នែក ពពពេញដោយគំហឹងហើយថែមទាំងក្លៀនខ្លាំងផងកញ្ជ្រោងក្លានឹងស្ដេចស្វាមនមគ្នារោគដូនចាស់គ្រប់ទីទីបណ្ដោយពួកនោះលែងឃើញគាត់ទៀតហើយ